ស្តីពុកម៉ាក់មុនដល់គ្នាបាទថ្ងៃនេះខ្ញុំជីកដីទៀតហើយបាទឥឡូវយើងធ្វើការជីកដីទៅជាមួយនឹង SK របស់យើងបាទតែថ្ងៃនេះយកចែកកាយ SK ទេយើងកាយអានេះបាទនេះយើងយកបោក SK យើងមកដាក់នេះបាទឥឡូវយើងធ្វើការឲ្យអានេះកាយទេយើងបោឡានមកជិតតិចយើងរុញកាយវ៉ោះវ៉ោះនេះជីកខ្លាំងជាង SK ទេបាទចាំបាទជីហើយនេះចាំឈូសដីបាទជីជីណោះហកមកអឺលេខកាបូតចាក់ហើយជីនអឺរយមួយឡានទៀតបាទគីកំង2ឡានដាក់2ឡានហើយបាទបូតទៀតជីនជីនជីនជីជីនមកបាន2ឡានអូខេបាទអូខេបាទយើងបូតទៅវិញជីនអូខេបាទយើងយកនេះមករុញបាទអូខេក្លាក់ដៃរុញបាទឌឹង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 អូខេបាទយើងដាក់នឹងហើយយើងជីកម្លានទៀតបាទបិចន់ទៅបោមកយឺលឿនមែនទេបាទអូខេចាក់ក្រៃក្រាញ់ទៅយឺលងឈូសមួយទៀតហើយយឺលងលងបោនេះមកទុកបាទកន្លែងនេះទៅនេះទេបាទអូខេជម្រាបលាបាយបាយ